ើអ្នកងឹកគយនៅព្រំដែនបាវិតទៅណាអស់ហើយទើបបណ្ដាលឲ្យសាច់បង្កក4កុងតឺន័រធ្លាក់ចេញពីដែនសមត្ថកិច្ចរបស់ខ្លួនលោកសុយសុភីបអគ្គនាយកមជ្ឈមណ្ឌលព័ត៌មានដើមអំពិលបានចោទជាសំណួរថាតាប់អ្នកងឹកគយនៅព្រំដែនបាវិតទៅណាអស់ហើយទើបបណ្ដាលឲ្យសាច់បង្កកចំនួន4កុងតឺន័រធ្លាក់ចេញពីដែនសមត្ថកិច្ចរបស់ខ្លួនយ៉ាងងាយបែបនេះការចោទជាសំណួរបែបនេះធ្វើឡើងបន្ទាប់ពីសមត្ថកិច្ចខេត្តស្វាយរៀងបានធ្វើការឃាត់រថយន្តកុងតឺន័រចំនួន4គ្រឿងតាមបញ្ជារបស់លោកខំសុផារីព្រះរាជអាជ្ញាខេត្តស្វាយរៀងដោយសង្ស័យថារថយន្តទាំងនោះមានផ្ទុកសាច់បង្កកកិច្ចពន្ធថ្លែងប្រាប់មជ្ឈមណ្ឌលព័ត៌មានដើមអំពិលនៅប្រឡប់ថ្ងៃទី31ខែមករាឆ្នាំ2024លោកខំសុផារីបានឲ្យដឹងថារថយន្តកុងតឺន័រទាំង4គ្រឿងខាងលើនេះគឺធ្វើដំណើរឆ្លងកាត់មកពីប្រទេសវៀតណាមតាមច្រកទ្វារអន្តរជាតិបាវិតខេត្តស្វាយរៀងជុំវិញករណីខាងលើនេះលោកសុយសុភីបដាក់ជាសំណួរហេតុអ្វីបានជាសាច់បង្កក4កុងតឺន័រឆ្លងព្រំដែនពីវៀតណាមមកបៃចូលមកព្រំដែនបាវិតខេត្តស្វាយរៀងប្រទេសខ្មែរស្រួលយ៉ាងនេះលោកថានេះជាសមត្ថកិច្ចអ្នកងារគយប្រចាំមាត់ច្រកដែលជាអ្នកទទួលខុសត្រូវបំពេញបែបបទបងពុនគយមុនអនុញ្ញាតឲ្យនាំចូលលោកសុយសុភីបន្ថែមថានេះសំណាងហើយចេះព្រះរាជអាជ្ញាបញ្ជាចាប់ចុះបាសាច់បង្កក់នេះធ្លីដកកន្លែងស្តុកហើយចែកចាយមិនវីវោធំហើយស្រួលមិនស្រួលទម្លាក់កំហុសលើគេឯងទៀតបន្ថែមពីលើនេះលោកសុយសុភីក៏បានស្នើឲ្យលោកគុនញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកកម្ពុជាជួយពិនិត្យនិងស្រាយបំភ្លឺផងជុំវិញករណីខាងលើនេះ